ស្ថិតក្នុងបរិការសុខសន្តិភាពឯកភាពទឹកដីឯកភាពជាតិនិងស្ថិរភាពនយោបាយដែលកាត់ចែងពីនយោបាយឈ្នះឈ្នះនិងការប្រកាន់ខ្ជាប់អធិរាជនៅគោលការណ៍នៃលទ្ធិប្រជាធិបតេយ្យនីតិរដ្ឋនិងការគោរពសិទ្ធិមនុស្សនៅក្រោមដំបូងរដ្ឋធម្មនុញ្ញនិងច្បាប់ព្រះរាជាណាចក្រកម្ពុជាសម្រេចបាននូវការអភិវឌ្ឍរីកចម្រើនលូតលាស់លើគ្រប់វិស័យគួរឲ្យកត់សម្គាល់នៅក្នុងរយៈពេលប្រមាណទសវត្សរ៍ចុងក្រោយនេះជាពិសេសការសម្រេចបាននៅបង្គោលចមមួយដ៏សំខាន់នៅក្នុងប្រវត្តិសាស្ត្ររបស់ខ្លួនគឺការខ្លាយខ្លួនជាប្រទេសចំនួនមធ្យមកម្រិតទាបក្នុងឆ្នាំ2015កន្លងទៅក៏ដូចជាការសម្រេចបាននៅគោលដៅអភិវឌ្ឍសំខាន់ផ្សេងៗទៀតជាមួយនឹងការដាក់ចេញនិងការអនុវត្តប្រកបដោយឆន្ទៈនិងមហិច្ឆតាលើកម្មវិធីកែតម្រង់ដែលជាសសរស្តម្ភនៃការកែប្រែទាំងក្របខ័ណ្ឌវិមជ្ឈការការផ្ទេរធនធានការកែប្រែប្រព័ន្ធថវិកានិងការអភិវឌ្ឍធនធានមនុស្សតាមរយៈកម្មវិធីកែតម្រង់ហិរញ្ញវត្ថុសាធារណៈព្រះរាជាណាចក្រកម្ពុជាបានចាប់ផ្ដើមជាបណ្ដើរជាមួយនឹងសន្ទុះឥតឈប់ឈរក្នុងការបដិញ្ញាកែប្រែប្រព័ន្ធហិរញ្ញវត្ថុសាធារណៈកម្ពុជាឆ្ពោះទៅកាន់ប្រព័ន្ធហិរញ្ញវត្ថុសាធារណៈដែលផ្ដោតលើលទ្ធផលនិងវិមជ្ឈការស្របតាមស្តង់ដារអន្តរជាតិជាក់ស្ដែងការអនុវត្តថវិកាមានភាពប្រសើរឡើងដោយលំហូរចំណូលនិងចំណាយកាន់តែមានភាពរលូនជំរុញការទូទាត់សាច់ប្រាក់បានទាន់ពេលវេលាកាត់បន្ថយបានទាំងស្រុងនៅបំណុលកកស្ទះដ៏រ៉ាំរ៉ៃព្រមទាំងបានដាក់ឲ្យអនុវត្តនៅប្រព័ន្ធព័ត៌មានវិទ្យាសម្រាប់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈជាដើមកិច្ចខិតខំប្រឹងប្រែងទាំងនេះត្រូវបានទទួលស្គាល់និងវិនិច្ឆ័យតម្លៃខ្ពស់ពីដៃគូអភិវឌ្ឍន៍និងប្រព័ន្ធវិនិច្ឆ័យតម្លៃអន្តរជាតិរួមមានក្របខ័ណ្ឌចំណាយសាធារណៈនិងគណៈនាយកភាពហិរញ្ញវត្ថុដែលហៅកាត់ថា PIFAចូលលើមូលដ្ឋានខាងលើនេះថវិកាឆ្នាំ2018ត្រូវបានកិត្តគូនិងរៀបចំដើម្បីធានាចលនាការនៃការកែតម្រង់របស់ខ្លួនដែលរាជរដ្ឋាភិបាលបាននឹងកំពុងបន្តជំរុញអនុវត្តយ៉ាងសស្រាក់សស្រាំតាំងពីដើមនីតិកាលមកជាពិសេសដើម្បីសម្រេចឲ្យបានជាអតិបរមានៅគោលដៅយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី3ដើម្បីកំណើនការងារសមធម៌និងប្រសិទ្ធភាពនៅកម្ពុជាដែលជារបៀបវិរៈគោលនយោបាយសង្គមសេដ្ឋកិច្ចនៃកម្មវិធីនយោបាយរបស់រាជរដ្ឋាភិបាលនីតិកាលទី5នៃរដ្ឋសភាតាមការព្យាករណ៍កំណើនសេដ្ឋកិច្ចកម្ពុជានៅឆ្នាំ2018នឹងអាចបន្តសម្រេចបានក្នុងរង្វង់ 7% ក្នុងមួយឆ្នាំដែលធ្វើឲ្យផលិតផលក្នុងស្រុកសរុបនៃថ្លៃបច្ចុប្បន្នកើនឡើងដល់ 99,116 បីលានរៀលប្រមាណ 24.6 បីលានដុល្លារអាមេរិកខណៈដែលផលិតផលក្នុងស្រុកសរុបសម្រាប់មនុស្សម្នាក់ត្រូវបានរំពឹងថានឹងកើនឡើងដល់ 1,568 ដុល្លារអាមេរិកកំណើននេះត្រួតត្រងដោយកំណើននៃវិស័យឧស្សាហកម្មប្រមាណ 8.6% កំណើននៃវិស័យសេវាកម្មប្រមាណ 7.6% និងកំណើននៃវិស័យកសិកម្មប្រមាណ 2% រីឯអត្រាអតិផរណាមធ្យមប្រចាំឆ្នាំត្រូវបានប៉ាន់ស្មានក្នុងអត្រា 3.5% ដោយសារការងើបឡើងវិញជាបណ្ដាបណ្ដានៃថ្លៃប្រេងលើទីផ្សារអន្តរជាតិនិងថ្លៃកសិផលមួយចំនួនចំណែកឯអត្រាប្តូរប្រាក់រៀលត្រូវបានរក្សាក្នុងស្ថិរភាពអាចគ្រប់គ្រងបានដោយស្ថិតក្នុងរង្វង់ 4,037 រៀលក្នុង1ដុល្លារអាមេរិកអត្រានៃភាពក្រីក្របានធ្លាក់ចុះពី 53.5% ក្នុងឆ្នាំ2004មកត្រឹម 13.5% ក្នុងឆ្នាំ2014និងបន្តធ្លាក់ជាបន្តបន្ទាប់ទៀតទុនបំរុងអន្តរជាតិក៏បានកើនឡើងពី 3.64 បីលានដុល្លារអាមេរិកនៅឆ្នាំ2013ដល់ 7.85 បីលានដុល្លារអាមេរិកនៅឆ្នាំ2018ដោយសារការវិនិយោគផ្ទាល់ពីបរទេសនិងនៅបន្តមានកំណើនល្អក្នុងបរិការនៃស្ថិរភាពនៃម៉ាក្រូសេដ្ឋកិច្ចប្រកបដោយសមធម៌
បរិយាប័ន្ននិងធន់នឹងវិបត្តិថាវិការឆ្នាំ2018ត្រូវបានរៀបចំដើម្បីឆ្លើយតបនឹងគោលនយោបាយសំខាន់និងជាអតិភិបគន្លឹះរបស់រាជរដ្ឋាភិបាលតាមរយៈការជំរុញអនុវត្តវិធានការនៅក្នុងយុទ្ធសាស្ត្រគាគរចំណូលរយៈពេលមធ្យម 2014-2018 ទំហំចំណូលចរន្តថវិការដ្ឋបានកើនឡើងប្រមាណ2ដងគឺពី 2,264 លានដុល្លារអាមេរិកនៅឆ្នាំ2013រហូតដល់ 4,080 លានដុល្លារអាមេរិកនៅឆ្នាំ2018ការសម្រេចបាននៅចំណូលដ៏ខ្ពស់និងមិនធ្លាប់មាននៅក្នុងរយៈពេល20ឆ្នាំចុងក្រោយនេះបាននាំកម្ពុជាដែលធ្លាប់មានចំណូលថវិកាជាតិធៀបនឹងផលិតផលក្នុងស្រុកសរុបទាបជាងគេក្នុងតំបន់ឲ្យឡើងដល់កម្រិតកណ្ដាលធៀបនឹងប្រទេសក្នុងតំបន់ហើយមូលនិធិរូបិយវត្ថុអន្តរជាតិនិងស្ថាប័នហិរញ្ញវត្ថុអន្តរជាតិដទៃទៀតក៏បានវាយតម្លៃខ្ពស់លើសមិទ្ធផលនេះផងដែរជារួមចំណូលសរុបថវិកាជាតិត្រូវបានព្យាករណ៍កើនដល់ប្រមាណ 23,383 បីលានរៀលស្មើនឹង 23.59% ធៀបនឹងផលិតផលក្នុងស្រុកសរុបដែលមានកំណើន 10.6% ធៀបនឹងច្បាប់ឆ្នាំ2017ចំណែកឯចំណាយសរុបថវិកាជាតិត្រូវបានគ្រោងចំនួន 24,375 បីលានរៀលស្មើនឹង 24.59% នៃផលិតផលក្នុងស្រុកសរុបនឹងមានកំណើន 15.2% ធៀបនឹងច្បាប់ឆ្នាំ2017ពលគឺចំណាយសរុបថវិកាជាតិនេះត្រូវបានបង្កើនជិត2ដងគឺពីប្រមាណ 3.35 បីលានដុល្លារអាមេរិកនៅឆ្នាំ2013រហូតដល់ប្រមាណ 6 បីលានដុល្លារអាមេរិកនៅឆ្នាំ2018ជាលទ្ធផលអតិរេកថវិកាចរន្តអាចរក្សាបានក្នុងកម្រិតប្រមាណ 2.48% នៃផលិតផលក្នុងស្រុកសរុបនៅឆ្នាំ2018នេះជាមួយនឹងការគ្រោងចំណាយសរុបថវិកាជាតិសម្រាប់ឆ្នាំ2018រាជរដ្ឋាភិបាលបានបន្តការយកចិត្តទុកដាក់លើវិស័យសំខាន់ៗដូចជាវិស័យសង្គមគិច្ចត្រូវបានចាត់ទុកជាវិស័យអាទិភាពទី1ក្នុងការវិភាគថវិកាជាតិឆ្នាំ2018ដែលត្រូវបានគ្រោងថវិកាចំណាយប្រមាណ 5,658 បីលានរៀលស្មើនឹង 4.71% នៃផលិតផលក្នុងស្រុកសរុបនឹងមានកំណើនស្មើនឹង 17% ធៀបនឹងច្បាប់ឆ្នាំ2017ដើម្បីពង្រឹងគុណភាពនិងសេវាអប់រំអភិវឌ្ឍជំនាញនិងវិស័យការងារលើកកម្ពស់គុណភាពសេវាសុខាភិបាលឧបត្ថម្ភគាំទ្រដល់សមាគមអតីតយុទ្ធជននិងបង្កើនថវិកាគាំទ្រដល់ការបង្កើតសមាគមមនុស្សចាស់នៅតាមឃុំសង្កាត់ចំនួន 1,242 នៅទូទាំងប្រទេសការផ្តល់ថវិកាគាំទ្រដល់ការដោះស្រាយជីវភាពជនក្រីក្រតាមសហគមន៍ក្នុងជំហានសាលបងនឹងការអភិរក្សនិងអភិវឌ្ឍវប្បធម៌ជាតិជាដើមជារួមបើធៀបនឹងឆ្នាំ2013ក្នុងឆ្នាំ2018នេះក្រសួងអប់រំយុវជននិងកីឡាត្រូវបានបង្កើនថវិកាជាង3ដងធៀបនឹងឆ្នាំ2013ក្រសួងសុខាភិបាលត្រូវបានបង្កើនថវិកាជិត2ដងកន្លះវិស័យការពារជាតិសន្តិសុខនិងសណ្ដាប់ធ្នាប់សាធារណៈត្រូវបានគ្រោងថវិកាប្រមាណ 3,894 បីលានរៀលស្មើនឹង 3.93% នៃផលិតផលក្នុងស្រុកសរុបនិងមានកំណើនស្មើនឹង 16.7%ធៀបនឹងច្បាប់ឆ្នាំ2017ដើម្បីគាំទ្រដល់កិច្ចដំណើរការរបស់សាលាជំនះក្តីគ្រប់ជាន់ថ្នាក់និងរដ្ឋបាលតុលាការការប្រយុទ្ធប្រឆាំងការជួញដូរមនុស្សស្ត្រីនិងកុមារការផ្ដោតការយកចិត្តទុកដាក់លើជីវភាពនិងសុខុមាលភាពកងកម្លាំងប្រដាប់អាវុធក្នុងបុព្វហេតុបន្តធានាកិច្ចការពារនៅអធិបតេយ្យភាពជាតិបូរណភាពទឹកដីសុខសវត្ថិភាព
និងសម្ដាប់ធ្នាប់សាធារណៈជាដើមវិស័យរដ្ឋបាលទូទៅដែលត្រូវបានគ្រោងថវិកាប្រមាណ 2,263 បិលីនរៀលស្មើនឹង 2.28% នៃផលិតផលក្នុងស្រុកសរុបនិងមានកំណើនស្មើនឹង 13.9% ធៀបនឹងច្បាប់ឆ្នាំ 2017ដើម្បីគាំទ្រដល់ការអនុវត្តកម្មវិធីជាតិកំណែទម្រង់រដ្ឋបាលសាធារណៈ 2015-2018 ការអនុវត្តគោលនយោបាយអភិវឌ្ឍវិស័យឧស្សាហកម្មកម្ពុជាឆ្នាំ 2015-2025 និងការបន្តគាំទ្រដល់សវនកម្មផ្ទៃក្រៅដើម្បីលើកស្ទួយអភិបាលកិច្ចនិងការប្រើប្រាស់ធនធានសាធារណៈប្រកបដោយប្រសិទ្ធភាពតម្លាភាពនិងគណនេយ្យភាពនិងវិស័យសេដ្ឋកិច្ចដែលត្រូវបានគ្រោងថវិកាប្រមាណ 1,379 បិលីនរៀលស្មើនឹង 1.39% នៃផលិតផលក្នុងស្រុកសរុបនិងមានកំណើនស្មើនឹង 5.6% ធៀបនឹងច្បាប់ឆ្នាំ 2017 ដើម្បីលើកកម្ពស់ផលិតភាពពីពិតភាពឧបនិយកម្មនិងពាណិជ្ជពាណិជ្ជកម្មក្នុងវិស័យកសិកម្មការជួសជុលថែទាំហេដ្ឋារចនាសម្ព័ន្ធការជំរុញការអភិវឌ្ឍទឹកស្អាតនិងអនាម័យជនបទការពង្រឹងគុណភាពសេវាទេសចរការបន្តបើកទីផ្សារសម្រាប់ការនាំចេញនិងការពង្រឹងនយន្តការអភិវឌ្ឍសហគ្រាសធុនតូចនិងមធ្យមជារួមបើធៀបនឹងឆ្នាំ2013ក្នុងឆ្នាំ2018នេះក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទត្រូវបានបង្កើនថវិកាជិត3ដងទន្ទឹមនេះរាជរដ្ឋាភិបាលក៏បន្តដំឡើងប្រាក់បៀវត្សអបបរមាជូនមន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធរហូតដល់ជិត3ដងធៀបនឹងឆ្នាំ2013ដែលក្នុងនោះបៀវត្សសម្រាប់មន្ត្រីរាជការស៊ីវិលកើនពី340,000រៀលនៅឆ្នាំ2013រហូតដល់លើស910,000រៀលនៅឆ្នាំ2018បៀវត្សគ្រូបង្រៀននិងគ្រូពេទ្យកើនពី360,000រៀលនៅឆ្នាំ2013រហូតដល់លើស1លានរៀលនៅឆ្នាំ2018បៀវត្សនគរបាលកើនពី38ម៉ឺនរៀលនៅឆ្នាំ2013រហូតដល់លើស1លានរៀលនៅឆ្នាំ2018បៀវត្តយោធិនកើនពី316,000រៀលនៅឆ្នាំ2013រហូតដល់លើស1លានរៀលនៅឆ្នាំ2018រីឯមន្ត្រីរាជការនៅថ្នាក់ក្រោមជាតិរួមមានក្រុមប្រឹក្សារាជធានីខេត្តក្រុងស្រុកខណ្ឌឃុំសង្កាត់និងមេភូមិក៏ត្រូវបានដំឡើងជាបន្តបន្ទាប់ផងដែរលើសពីនេះរាជរដ្ឋាភិបាលក៏បានសម្រេចផ្ដល់និងដំឡើងប្រាក់ឧបត្ថម្ភគោលនយោបាយគាំពារសង្គមចំនួន2ទៀតដែលគិតចាប់ពីខែមករាឆ្នាំ2018តទៅរួមមានការផ្ដល់ប្រាក់ឧបត្ថម្ភមាតុភាពនិងការផ្ដល់ប្រាក់ឧបត្ថម្ភបន្សពមន្ត្រីរាជការស៊ីវិលផងដែរជាមួយនឹងថវិកាឆ្នាំ2018រាជរដ្ឋាភិបាលក៏បានផ្ដល់អាទិភាពលើការថែទាំសុខភាពសម្រាប់កម្មករការឧបត្ថម្ភមាតុភាពសម្រាប់កម្មករនិយោជិតការបន្តនិរន្តរភាពមន្ទីរពេទ្យគន្ធបុប្ផាដោយបន្តការឧបត្ថម្ភរហូតដល់ចិត្តប្រមាណ15លានដុល្លារអាមេរិកជាការកត់សម្គាល់ផងដែររាជរដ្ឋាភិបាលកម្ពុជានឹងប្រើប្រាស់ថវិកាមូលធនដោយផ្ដោតការយកចិត្តទុកដាក់លើការទ្រទ្រង់កំណើនសេដ្ឋកិច្ចដោយលើកកម្ពស់ភាពប្រកួតប្រជែងនិងផលិតភាពសេដ្ឋកិច្ចដែលរួមមានគម្រោងក្នុងវិស័យធម្មពលវិស័យធារាសាស្ត្រវិស័យហេដ្ឋារចនាសម្ព័ន្ធរូបវន្តវិស័យកសិកម្មសុខាភិបាលទេសចរការផ្គត់ផ្គង់ទឹកស្អាតនិងអប់រំដូចនេះដើម្បីសម្រេចបានគោលបំណងទាំងអស់ខាងលើរាជរដ្ឋាភិបាល
បានដាក់ចេញនៅវិធានការដូចជាវិធានការឆ្លើយតបនឹងផលប៉ះពាល់អវិជ្ជមានពីហានិភ័យខាងទិដ្ឋភាពម៉ាក្រូសេដ្ឋកិច្ចវិធានការពង្រឹងនិងកែលម្អគោលនយោបាយនិងការគ្រប់គ្រងចំណូលការគ្រប់គ្រងចំណាយការជំរុញអនុវត្តកម្មវិធីកែទម្រង់សំខាន់សំខាន់ជាពិសេសកម្មវិធីកែទម្រង់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈដំណាក់កាលទី3គឺការផ្សារភ្ជាប់ថវិកាទៅនឹងគោលនយោបាយការអនុវត្តយុទ្ធសាស្ត្រកែទម្រង់ប្រព័ន្ធថវិកា 2018-2025 ការកែទម្រង់រដ្ឋបាលសាធារណៈនិងកម្មវិធីជាតិសម្រាប់ការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យនៅថ្នាក់ក្រោមជាតិបន្ថែមពីនេះរាជរដ្ឋាភិបាលនឹងលុបចោលពន្ធសត្វឃាតកែសម្រួលមាត្រា47ថ្មីនៃច្បាប់ស្ដីពីសារពើពន្ធដើម្បីដំឡើងកម្រិតអបបរមានៃបីវត្តជាប់ពន្ធឲ្យដល់1លាន2សែនរៀលដើម្បីផ្ដល់ការអនុគ្រោះដល់មន្ត្រីរាជការនិងកម្មករនិយោជិតដែលមានប្រាក់បីវត្តទាបនិងការបញ្ចូលបទបញ្ញត្តិស្ដីពីពន្ធលើប្រតិបត្តិការព្រេងកាតនិងធនធានរ៉ែក្នុងច្បាប់ស្ដីពីសារពើពន្ធផងដែរជារួមការសម្រេចបាននូវកំណើនសេដ្ឋកិច្ចខ្ពស់និងស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចក្នុងបរិការអតិផរណាទាបនិងអត្រាប្តូរប្រាក់មានស្ថិរភាពខាងលើនេះបានធ្វើឲ្យប្រជាជនកម្ពុជាគ្រប់ស្រទាប់ជាន់ថ្នាក់នៅទូទាំងប្រទេសកាន់តែមានឱកាសក្នុងការស្វែងរកការងារនិងបង្កើនប្រាក់ចំណូលដោយក្នុងនោះមន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធទទួលបានប្រាក់ចំណូលកាន់តែខ្ពស់ពីមួយឆ្នាំទៅមួយឆ្នាំលើសពីនេះវិធានការបរិសកម្មជាច្រើនរបស់រាជរដ្ឋាភិបាលទាំងក្នុងទិដ្ឋភាពនយោបាយនិងគោលនយោបាយពាក់ព័ន្ធនឹងការបញ្ចុះតម្លៃធម្មពលអគ្គិសនីនិងទឹកស្អាតការបន្ធូរបន្ថយពន្ធនិងការអនុគ្រោះពន្ធលើប្រភេទពន្ធមួយចំនួនជាដើមបាននឹងកំពុងផ្ដល់នូវគុណប្រយោជន៍ជូនដល់ប្រជាពលរដ្ឋទូទៅជាពិសេសអ្នកមានចំណូលទាបនិងមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធគ្រូបង្រៀនគ្រូពេទ្យនិងកម្មករនិយោជិតហេតុដូចនេះថវិកាឆ្នាំ2018ត្រូវបានប្រសិទ្ធនាមជាថវិកាយុទ្ធសាស្ត្រនៃការពូនផ្ដុំកម្លាំងនិងធនធានជាអតិបរមាដើម្បីសម្រេចឲ្យខាងតែបាននៅគោលដៅសំខាន់សំខាន់នៃកម្មវិធីនយោបាយរបស់រាជរដ្ឋាភិបាលនីតិកាលទី5នៃរដ្ឋសភា